យោងតាមបទបញ្ជារបស់អាយដាមមុនសមុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តសៀមរាបនៅវេលាម៉ោង 16:00 នាទីថ្ងៃទី30ខែមករាឆ្នាំ2013មន្ទីរស្រាវជ្រាវនិងយុតិធធដឹកនាំដោយលោកវរៈសេនីយ៍ឯកស្រីយូរ៉ាមេបញ្ជាការរងនិងជាប្រធានមន្ទីរស្រាវជ្រាវនិងយុតិធធកងរាជអាវុធហត្ថខេត្តសៀមរាបបានដឹកនាំកម្លាំងក្រោមអាវ៉ាត់នៃការិយាល័យស្រាវជ្រាវប្រឆាំងគ្រឿងញៀនបង្ក្រាបបទល្មើសលួចទិញចែកចាយនិងប្រើប្រាស់គ្រឿងញៀននៅចំណុចភូមិវត្តបូសង្កាត់សាលាកំរើកក្រុងខេត្តសៀមរាបក្នុងនោះសមត្ថកិច្ចបានឈានទៅដល់ការចាប់ឃាត់ខ្លួនជនសង្ស័យចំនួន1នាក់ឈ្មោះប៊ុនលៀងភេទប្រុសអាយុ25ឆ្នាំមុខរបរលក់គ្រឿងរថយន្តនៅភូមិវត្តបូសង្កាត់សាលាកំរើកក្រុងសៀមរាបហើយបន្ទាប់ពីការឃាត់ខ្លួនគឺសមត្ថកិច្ចបានធ្វើការដកហូតបាននៅវត្ថុតាងរួមមានម្សៅក្រើមពណ៌សថ្លាប្រភេទមេតាមហ្វាតាមីន7កញ្ចប់តូចទ្រព្យសម្បត្តិម៉ាកណូគៀចំនួន2គ្រឿងតាមការបញ្ជាក់របស់លោកវរៈសេនីយ៍ឯកស្រីយូរ៉ាមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តបានឲ្យដឹងថាចំពោះការបង្ក្រាបករណីចែកចាយជួញដូរនិងប្រើប្រាស់គ្រឿងញៀននៅក្នុងក្រុងសៀមរាបសរុបគិតចាប់ពីថ្ងៃទី7មករារហូតមកទល់ពេលនេះសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តសៀមរាបបានធ្វើការបង្ក្រាបលើករណីប្រើប្រាស់ចែកចាយគ្រឿងញៀនបានចំនួន4ករណីឃាត់ខ្លួនមនុស្សបានចំនួន10នាក់ក្នុងនោះស្ត្រីម្នាក់ថ្នាំញៀនប្រភេទម្សៅក្រើមប្រភេទមេតាមហ្វាតាមីននិងប្រភេទម៉ាតកោបានចំនួន10កញ្ចប់តូចនិង1កញ្ចប់ធំម៉ូតូចំនួន12គ្រឿងកាបូបលុយ1កុំព្យូទ័រ1គ្រឿងនិងលុយដុល្លារចំនួន100ដុល្លាររួមនឹងសម្ភារៈផ្សេងៗមួយចំនួនទៀតបច្ចុប្បន្នបន្ទាប់ពីធ្វើការឃាត់ខ្លួនជនទាំង10នាក់រួចមកនិងវត្ថុតាងត្រូវបានកម្លាំងសមត្ថកិច្ចធ្វើការកសាងសំណុំរឿងដើម្បីបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់